សួស្តីអ្នកនាងខ្ញុំមីស្តហុងក៏ PC game នេះគឺជា promotion ជាមួយនឹង laptop MSI បាទតើអ្នកនាងមាន laptop បន្តិចចង់លក់មិនហើយយកមកខ្ញុំទិញបាទអ្នកនាងយក laptop ចាស់មកវាយដោយ laptop ថ្មីនេះនឹងគាត់ឬអាច laptop ចាស់មកវាយដោយធំ PC នឹងគាត់ថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកនាងទាក់ទងនឹង promotion របស់ក្រុមហ៊ុន MSI GL7611 UEK តម្លៃ$1,549 ជាមួយ RTX 36 i7 11 RAM 16 M.2/12 ក្រង 10.3 144 Hz ថ្មី100% ធានារយៈពេល1ឆ្នាំ Officer ពី MSI Cambodia ចំពោះការថែម promotion នេះគឺចិត្តចប់ហើយអ្នកនរនេះបាទថែមជាមួយនឹង Mouse Razer បាទ Mouse Razer 20ជាង Dead Adder Essential ជាមួយនឹងទាំងហានេះ$20ដែរបាទបាទទាំងហានេះគឺ20ហ្នឹងគឺទាំងហានេះថ្លៃហើយ Brother បាទយកចូលខ្ញុំយកចូលជាង10រៀលហើយទាំងហា Cooling នេះមួយជាមួយនឹង Mouse Razer Dead Adder Essential ជាមួយនឹង Mouse MSI M99 នេះមួយទៀតដែល promotion វាចេញពី MSI ជាមួយនឹង Keychain MSI នេះមួយជាមួយនឹង flash 32G 1បាទជាមួយនឹងកាសបាទកាសអូនីគូម៉ាមួយទៀតបាទកាសអូនីគូម៉ាមួយជាមួយនឹង skin protector មួយហើយនឹងតំណក់ម៉ាអាធំវែងនេះមួយទៀតបាទហើយនឹងទឹកលាងកញ្ចក់នេះមួយទៀត brother ចំណែកនៅក្នុង laptop នេះគឺមាននៅក្នុងប្រអប់នេះគឺមាន laptop មួយគ្រឿងដុំសាកមួយព្រមទាំងកាតាប MSI មួយកប់កប់តែម្ដងខ្ញុំ free ជាមួយនឹងសេវាដឹកជញ្ជូនដល់ទីកន្លែងតែម្ដងហើយមួយទៀតខ្ញុំមានកម្មវិធី design គឺខ្ញុំ free នឹងកម្មវិធី design កាត់តឲ្យផ្សេងផ្សេងមកពេញតែម្ដងមកពេញចិត្តចង់បានអីគឺខ្ញុំមានដែរនឹងហ្គេមល្បីៗចាប់ពី A ដល់ Z អ្វីក៏ខ្ញុំមានដែរអត់តែហ្គេមកុំព្យូទ័រមិនថាសេរីចាស់សេរីថ្មីគ្រប់ហ្គេមគឺខ្ញុំមានទាំងអស់ហ្គេមបាទអញ្ចឹងខ្ញុំមានទាំងអស់តែម្ដង Brother ហើយ Warranty តាមទៅ Official ពី MSI ទៅលើ Spare Part រយៈពេល1ឆ្នាំកប់ហើយ Brother គឺ M មែនតើឯមែនតើមិនថាការ Warranty ទៅលើ Hardware ផលិតផលថ្មី 100% មានការធានាតាមទៅ Software Hardware គឺ Support ពីខ្ញុំផ្ទាល់របស់ feature ច្រើនតម្លៃដូចគេដូចឯងបាទអត់មានឡើងអត់មានចុះអីទេគឺតម្លៃដូចគេដូចឯងលើទីផ្សារប្រទេសកម្ពុជារបស់យើងបាទតម្លៃអត់មានបូបអត់មានបូបតម្លៃពីលើរបស់ free នេះទេបាទអត់មានទេគឺតម្លៃនៅតែដដែលបាទតែខ្ញុំដកលុយចំណេញខ្ញុំថែមជូនអ្នកនរគ្នាក៏ដូចជាបូបជាមួយនឹង promotion របស់ក្រុមហ៊ុន MSI ថែមជាមួយនឹង